សូមស្វាគមន៍ប្រិមត្តជាទីមេត្រីអនស៊ីឆាណែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសិល្បៈដោយព័ត៌មានមួយនេះលើកឡើងអំពីតារាមួយចំនួនមានមុខរបរជាតារាហើយមានមុខងារក្នុងជួររាជការទៀត មុននឹងឈានជើងចូលវិស័យសិល្បៈមានតារាខ្មែរជាច្រើនបានឆ្លងកាត់នូវការប្រកួតប្រជែងនៅក្នុងកម្មវិធីជាច្រើនទើបអាចខ្លាយខ្លួនជាតារាដែលមានប្រជាប្រិយភាពនិងមានមហាជនគ្រប់ទិសទីស្គាល់តែក៏មានតារាខ្លះបានចូលវិថីមួយនេះដោយចៃដន្យហើយមានមិត្តភ័ក្តិឬបងប្អូនជាអ្នកណែនាំឲ្យចូលវិស័យមួយនេះផងដែរការដែលបានចូលវិស័យសិល្បៈទាមទារឲ្យសិល្បករសិល្បការនីមាននៅទេព កសលនិងសមរភិកពោះអមទៅនឹងរូបសម្បត្តិសំលមមផងនោះទើបធ្វើឲ្យខ្លួនកាន់តែទទួលបាននៅកេរ្តិ៍ឈ្មោះល្បីល្បាញឆាប់រហ័សជាការពិតការដែលធ្វើជាតារាក៏ជាការងារមួយដែលមនុស្សភាគច្រើនតែងតែប្រាថ្នាព្រោះអាចមានមហាជនស្គាល់និងចូលចិត្តច្រើនហើយអាចរកប្រាក់ចំណូលបានច្រើនថែមទៀតផង ក្រៅពីជាតារាមានទស្សនិកជនទទួលស្គាល់ស្នាដៃហើយគេក៏ឃើញតារាខ្មែរជាច្រើនបាននាំគ្នាប្រកបមុខរបរបន្ថែមដូចជាបើកនៅមុខចំនួនថែមទាំងបានបង្កើតនៅប្រេនមានឈ្មោះខ្លួនឯងផងដែរមិនតែប៉ុណ្ណោះបន្ទាប់ពីមានមុខរបររកស៊ីនៅក្នុងនោះមានសិល្បករសិល្បការនីប៉ុន្មានរូបបានជ្រើសរើសជំនាញបន្ថែមដែលបានចូលខ្លួនធ្វើការងារមានតួនាទីនិងមុខងារក្នុងជួររាជការមានពលិសទីហ៊ានជាដើម នៅក្នុងនោះមានដូចជាលោកព្រាសវັດអ្នកនាងខាត់សុខឹមលោកហេងប៊ុនលៀបលោកសរសាលោកជាលៀងឆេកអ្នកនាងនូទឹមស្រីនីលោកផលសវណ្ណដានីនិងតារាជាច្រើនឌួងទៀតប្រិមត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា